បាទឬមែនតើនេះឬឬធំមែនវាច្រើនទៀតក៏សាងពហិមួយទៀតនេះគឺយើងយកគល់ផងហើយយើងមេឃនិយាយអំពីរឿងមេឃវិញអត្ថប្រយោជន៍ខ្ញុំវាគឺយើងយកទៅគឺធ្វើតូងណាធ្វើតូងលំអពីវត្តអារាមហ្នឹងបានប្រហែលជាមួយឈុតទៅពីរឈុតដែរដូចមេឃច្រើនហើយមេឃគឺអមែនតែនស្រែក៏គាត់ល្អដែរឃើញហូបឃើញគាត់ឃើញអីចឹងទៅគាត់ជួយតែគាត់ជួយតែនេះគេចូលដល់គាត់ជួយចាស់ស្រុកចាស់ស្រែនេះប៉ុណ្ណឹងចឹងទៅចាំបន្តនេះបន្តទៀតចំជាខោះខាងបុជនហងអីអស់លោកយកកាន់មីនោះមកលើអត់ជិះណែតាបាច់ទេតលាក់ទៅអត្រាក់អូសទៅដកណាឈប់ឈប់ឈប់អាខ្វះឡើងអ្ហ៎កាក់ខ្ញុំកាក់ក្រៃខ្ញុំ